ហើយឯងទៅណាហ្នឹងមើលទៅដូចស្លន់ស្លោលឿនរេវម្លងនេះតើមានរឿងអ្វីឬអត់ អើវាគ្មានរឿងអីទេគ្រាន់តែអញនេះបញ្ញាប់ទៅមើលព័ត៌មានហ្នឹងណាប្រទេសជាតិហ្នឹងណាមិនដឹងជាស្អីទៅស្អីទេមើលទៅដូចពិបាកស្ដាប់ដល់ហើយនេះធ្វើឲ្យអញភ័យញាប់បេះដូងដល់ហើយអា ម៉ាកុំទៅខ្វល់ច្រើនពេកខំប្រឹងទៅធ្វើការរកលុយទៅគិតគូរតែកម្លាំងឲ្យតែមានកម្លាំងធ្វើការទៅហើយកុំខ្វល់ច្រើនពេក នេះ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 ហាងកុំនិយាយដូច្នេះហាងដឹងទេធ្វើជាមនុស្សហ៎ត្រូវដឹងគ្រប់រឿងត្រូវដឹងអ្វីទាំងអស់មិនថាក្រៅស្រុកមិនថាក្នុងស្រុកយកមកវិភាគឲ្យគិតពិចារណាហើយមិនមែនចេះតែធ្វើការធ្វើការដល់ផ្ទះ DC DC ដេកស្រួលដេកស្រួលទេវើយត្រូវតែគិតគ្រប់បែបយ៉ាងវើយ អើអញអត់យល់ព្រោះហើយនឹកគិតនៅតែគិតបែបហ្នឹងទៀតណាធ្វើឲ្យហ្នឹងនឹងឈួតឡប់ជាមិនខានតិចតិចដើរស្រាតអញគ្រាន់តែជួយប្រាប់ទេប្រយ័ត្នឈួតឈូកទៅអីអានេះជួយប្រាប់ហើយនៅអញខុសទៀតដឹងតែធ្វើការទៅហ៎ដងហើយបើកលុយដងហើយបើកលុយទៅ គ្មានបញ្ហាទេរឿងធ្វើការខែនេះហ่ะចេញតែម៉ោង6ទេគ្មានថែមម៉ោងថែមអាចគួយទេអើយដឹងតែចូលឆ្នាំអំបិលទៀតឲ្យអញទំនៀមទម្លាប់គឺតែប៉ុណ្ណឹងអត់ចូលហ្មងអាពេលបឹងទីណាមិនដែលមានលុយចាយស្រួលទេវេទនាហ្មងអើយ ហឹមនិយាយរឿងធ្វើការនេះហើយនិយាយរឿងចូលឆ្នាំនេះអញដឹងទេអញណាគ្មានលុយទៅស្រុកទេអើយវឌ្ឍនីរកកឆ្នាំហ្នឹងនឹងមានមុខណាទៅជួបមុខម៉ែឪទេអញណាហើយមិនដឹងជាមានលុយណានាំសង្សារដើរលេងទេនេះ ហឹមហាគិតតែរឿងលុបសង្សារទៅវត្តគិតតែរឿងទៅជួបជុំម៉ែឪបងប្អូននេះហើយមិនមកជួបជុំគ្នាក៏ភ្លេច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 ហើយចាំដល់ពេលមកធ្វើការវិញណាធ្វើមុខដូចអាចចឹងហើយកុំភ្លេចណាចូលមកវិញណាត្រៀមខ្លួនត្រៀមកម្លាំងធ្វើការថែមម៉ោងលោកខ្សែហើយអញ អើអញទៅឆ្នាំហ្នឹងប្រហែលជាពឹងលើបងប្អូនហើយវើយសារភាពត្រង់ត្រង់ហើយថាអញគ្មានលុយទេវើយមើលទៅឆ្នាំនេះដូចខ្សត់ណាស់វើយអញមិនដឹងជាធ្វើមុខមិនទេប៉ុន្តែអញទៅផ្ទះវិញអញសុំទៅជាមួយឯងផងវើយមិនមកអញទៅដែរអញសុំហើយ អើគ្មានបញ្ហាទេចាំទៅជាមួយអញហើយមិនមកបើអត់លុយចាយចាំតែមកអញមកចាយគ្នាចាយវើយតែបានប្រាប់ប៉ុណ្ណឹងអត់មានចាយលុយខ្លាំងខ្លាំងទេវើយហែងអញជួយទៅនឹកឃើញហែងមិត្តភក្តិអញធ្លាប់ឲ្យអញខ្ចីធ្លាប់ឲ្យអញចាយដែរ